Assalamualaikum. Sung kerup cemerlang suap pok mai bang pon citi kerup neng citi selain. Nuk nong perkun Isa Almasih. Kami ti neka saksa perbantu perang sedem pi mula tang kerup nezik de jemnu. Wel macu pok mai bang pon sa je tamai mdaong ti tampe wili neng mau dadai. Kami ti rebah yung tang di tua kap sai petual. Riang roal tengai perhua wili mau perbayup total. Nuk nong kami ti ni yung mien kup om nong chong ai pok mai bang pon daji muslim. บานสไฟจูลอัมพีจำเนื้อคริสเตียนให้นึงบองโอนคริสเตียนได้กอดพิมุนจิมูสลิมนำไปกอดสไฟจูลอัมพีมูลฐานคริสในเซจจำเนื้อตัวเลออัลมาซีนักร้องซาปดานี่ยืนนึงสไฟจูลจมวยคเนียนนักร้องจมนัดพิเศษด้านในเย่อัมพีชีวิตการสกุดหนึ่งการรู้ลังวิญรบอัลมาซีตาชีวิตตาประกาศสกุดให้นึงการรู้ลังวิญรบอัลมาซี Mình ở đây để thua dưỡng tự ổn này chấm lại. Ta hãy đọc với bàn chí kích tiên chứ từ lúc căn Isa Al-Masih. Ta hãy đọc với bàn chí kích tiên đã tạm cả nai nôm rồi bỏ Al-Masih chỉ bật ra rồi bỏ lọ. Nhưng đơn thang được không bị phục lục này bùm miên tu ổn này nà bùm miên bệnh ná đã trâu lực bằng hành đôi chí Al-Masih nụ lại bằng mai bằng bầu này. Tiếng nấu bên miên ở bệnh chân rồi nấu chứ bây giờ ca sử cốt ហើយអាល់ម៉ាស៊ីបានឈ្នះលើស្អីស្លាប់ព្រមទាំងមានជីវិតមានប្រជជនរស់ឡើងវិញហើយបានផ្ដល់ដំណឹងនេះដល់គ្រីស្ទៀនទាំងអស់ថាអាល់ម៉ាស៊ីគឺជាបុត្រារបស់ព្រះអាល់ម៉ាស៊ីមានកូនសោនៃស្អីស្លាប់និងជាកូនសោនៃທາງខំបលឹងនោះស្លាប់ផងដែរដែលពុកម៉ែបងប្អូនអាចឃើញបាននៅក្នុងគីតាបវិវរណៈជំពូក 1 อนุภาพบำเพ็ญដោយសារតែអាល់ម៉ាស៊ីបានឈ្នះលើស្អីស្លាប់ហើយទ្រង់ជាព្រះដែលមានបញ្ជូនរស់នៅជាបុត្រារបស់អល់ឡោះដ៏មានបញ្ជូនរស់នៅជំនិនមានបងប្អូនយើងខ្លះនិយាយថាអូគ្រាន់តែមានជីវិតរស់ឡើងវិញខ្លាជាព្រះហើយមានមនុស្សជាច្រើនដែលនៅក្នុងគីតាបបានប្រាប់យើងថាមានមនុស្សរស់ឡើងវិញជាច្រើនពុកម៉ែបងប្អូនទៅយល់ យើងដឹងថាដូចជាមនុស្សស្លាប់ដែលបានដែលអេលីសេបានធ្លាប់ប្រោះឬក៏អ្នកដែលបានកប់សពប៉ះឆ្អឹងរបស់លោកអេលីសេរស់ឡើងវិញឬក៏អ្នកដែលនៅពេលដែលព្រះយេស៊ូវសឹកគុតហើយបានចេញពីភ្នូហើយមានបុគ្គលខ្លះបានស្លាប់ដែលអាល់ម៉ាស៊ីបានប្រោះរស់ឡើងវិញតើគេជាព្រះដែរឬអីតើគេជាព្រះដែរអីនៅពេលដែលគាត់គេរស់ឡើងវិញចំណុចហ្នឹងវាមិនមែនអាល់ម៉ាស៊ីមានតែចំណុចការរស់ឡើងវិញនឹងមួយទេពុកម៉ែបងប្អូនអាល់ម៉ាស៊ី
Al-Masih chỉ nhận cầm nót này cả sẽ lập đủ nhận đầu tay để ru hỏi bộ kế đừng sắp tôi với bộ anh bộ dưới mơ tôi không ghi tập mẫu nhận đầu tay ru hỏi sẽ lập tôi với ở lọ ở thơ ru mên tại bộ kế tôi sẽ lập tôi với tại Al-Masih mình lại cần nạp bình xe khó kế trong tại Al-Masih chỉ bọt ta đã bỏ lọ Al-Masih mình con sao này sẽ lập Al-Masih ai sẽ cột hỏi ru lòng với Al-Masih ai thuốc ở dưới tập này ru lòng với bọn đài đôi chân này hỏi lại cần nạp này hỏi việc khóc bình nạ ru xem xe bọn anh bộ mên có nạo kì ru lòng với chỉ bè kì ru lòng với mạng thả nạ xa mạng ở lọ ở thế bọn anh bộ này thì cứ mình chuẩn mạch cả lãnh năng dưỡng ở anh dây ta mùi nạ bán này bù nạ ru xem xe xuất tại bàn xa lập tổng vinh ở tổ hỏi bộ quạt ở bàn ở ru lòng với như thế bọn anh bộ này à lâu nhưng mơ bà to tiền cho mùi khỉa đám bay ở căn đại sinh chùm đầu đám bay ở dưỡng đó khỉa ạ chếp chứ bà ông bị ở vây để miên chay nửa con kỳ tạp có bỏ lọ bị ở vây để dưỡng nửa nhưng sạc xa đám bay ở căn đại sinh chùm đầu xung cục anh chơi bông mạng bông bông bàn xung rung chất tu a tôi cần ở lo chùm chạc nâu ai sổ ca bằng tình sân ở lo chùm bày đà để cung nó sổ ca đó có bốc bông phọt គុណសូមអរព្រគុណទ្រង់ចំពោះពេលវេលាដែលព្រះអង្គផ្ដល់សម្រាប់ទូព្រះបង្គំសូមអរព្រគុណដល់ព្រះអង្គដែលព្រះអង្គបានផ្ដល់ពេលវេលានេះឲ្យពុកម៉ែបងប្អូនបានចូលរួមក្នុងការសិក្សាបន្ទូររបស់ទ្រង់សូមព្រះអង្គជួយចាក់នៅរស់របស់សត្វរបស់ទ្រង់ដល់ទូព្រះបង្គំដើម្បីទូព្រះបង្គំទាំងគ្នាបានយល់អំពីព្រះបន្ទូររបស់ទ្រង់សូមឲ្យទូព្រះបង្គំបានយល់អំពីសេចក្តីពិតនិងអំពីជីវិតការសុគតនិងការដោះលែងវិញរបស់អមសិះដែលជាអ្នកធ្
នៅក្នុងកម្មវិធីនេះបានប្រកបដោយរលូនគុណអរគុណទ្រង់គុណសាធិដ្ឋានទូសូមថ្វាយសពពិការនេះនៅក្នុងព្រះនាមអ៊ីសាអល់ម៉ាស៊ីអាមីនពួកបងប្អូនឥឡូវយើងមើលចំណុចដំបូងដែលយើងទាំងអស់គ្នាមុននឹងយើងជឿទៅលើអល់ម៉ាស៊ីហេតុអ្វីបានយើងជឿទៅលើអល់ម៉ាស៊ីហេតុអ្វីបានយើងជឿទៅលើអ៊ីសាអល់ម៉ាស៊ីដែលជាជំនឿយើងទាំងអស់គ្នាជាគ្រីស្ទានខ្ញុំចង់ឲ្យពុកម៉ែបងប្អូនបើកទៅក្នុងគីតាបយ៉ាយ៉ាចំពុក13ខ16យ៉ាយ៉ាចំពុក3ខ16អល់ឡោះស្រឡាញ់មនុស្សលោកខ្លាំងណាស់
ហេតុនេះហើយបានជាអល់ឡោះប្រទានបុត្រាតែមួយរបស់ទ្រង់មកដើម្បីឲ្យអ្នកណាដែលជឿលើបុត្រានោះមានជីវិតអកលជនិតគឺមិនត្រូវគឺមិនឲ្យគេវិនិច្ឆ័យតើនៅក្នុងគីតាបនេះអល់ឡោះបានមានវិធានការយ៉ាងណាសម្រាប់សង្គ្រោះមនុស្សលោកពុកម៉ែបងប្អូនតើអល់ឡោះមានវិធានការបែបណាអល់ឡោះបានចាត់រិទ្ធិបុត្ររបស់តែមួយរបស់ទ្រង់តែមួយគឺអាល់ម៉ាស៊ីបងប្អូនអាល់ម៉ាស៊ីមកគ្រោះមកចាប់បដិសន្ធិជាមនុស្ស អល់ឡោះស្រឡាញ់នៅលោកខ្លាំងណាអល់ឡោះបានប្រទានបុត្រាតែមួយរបស់ទ្រង់មកដើម្បីឲ្យអ្នកណាជឿដល់បុត្រានោះមានជីវិតអកលជានិច្ចឃើញទេអញ្ចឹងអល់ឡោះមានវិធានការថាបើសិនជាអ្នកណាដែលជឿទៅលើបុត្រាតែមួយរបស់អល់ឡោះគឺអ៊ីសាអល់ម៉ាស៊ីអ្នកនោះនឹងទទួលបានជីវិតអកលជានិច្ចអមតភាពគឺមិនឲ្យវិនិច្ឆ័យអញ្ចឹងមជ្ឈបាយមានតែមួយទេពុកម៉ែបងប្អូនណាមជ្ឈបាយមានតែមួយទេបើសិនជាពុកម៉ែបងប្អូនមិនទៅតាមរយ
គឺជាអ្នកដែលត្រូវផ្ដល់ជីវិតឲ្យមនុស្សនៅលើផែនដីនេះគឺជាអ្វីដែលជាផែនការព្រះរាជផែនការរបស់អល់ឡោះនៅឯសូរ៉ាកាដែលផ្ដល់តាមរយៈអ៊ីសាអាមេស៊ីដែលយើងអស់នេះត្រូវស្វែងយល់ឃើញទេអញ្ចឹងបានជាយើងជាគ្រីស្ទានយើងជឿទៅកាន់អ៊ីសាអាមេស៊ីគឺជាបុត្រារបស់អល់ឡោះដែលផ្ដល់ជីវិតដល់យើងក្រៅពីយើងទៅតាមអ្នកទ្រង់នោះគ្មានមធ្យោបាយណាដែលយើងអាចធ្វើបាននោះឡើយពុកម៉ែបងប្អូនណាដូច្នេះមធ្យោបាយគឺមានតែមួយទេតាមរយៈអល់ម៉ាស៊ីដែលយើងទាំងអស់គ្នាត្រូវតែជឿត្រូវតែគោរពត្រូវតែធ្វើតាមអល់ម៉ាស៊ីណែនាំយើងនៅក្នុងទីតាប់នេះឯងពុកម៉ែបងប្អូនអញ្ចឹងនេះហើយគឺជាអ្វីដែលយើងទាំងអស់គ្នាត្រូវយល់អំពីបរិទ្ធផែនការរបស់អល់ឡោះនៅឯសូរ៉ាកានៅពេលដែលទ្រង់ចាត់អល់ម៉ាស៊ីមកគឺដើម្បីឲ្យបានជីវិតតាមរយៈអល់ម៉ាស៊ីយើងមើលថាពួកឯងបងណាតើអ្វីទៅជារីកគោបំណងនៃការអត់អន់ទោសរបស់អល់ឡោះតើអ្វីទៅជារីកគោបំណងនៃការអត់អន់ទោសរបស់អល់ឡោះជាម្ចាស់ឥឡូវយើងមើលសូមបើកទៅក្នុងគីតាប់ណាពីអេសាយគីតាប់ណាពីអេសាយជំពូក55ខ7ជំពូក55ខ7មនុស្សអាក្រក់ត្រូវលះបង់ផ្លូវរបស់ខ្លួនមនុស្សពាលក៏ត្រូវលះបង់ចិត្តគំនិតអាក្រក់ដែរអ្នកនោះត្រូវតែបែរមករកអល់ឡោះតាអាឡាវិញទ្រង់មុខជាមេត្តាករុណាដល់គេពុំខានឲ្យតែគេងាកមករកម្ចាស់នៃយើងវិញត្បិតទ្រង់នឹងមានចិត្តទូលាយអត់ឱនទោសឲ្យគេពួកឯងបងប្អូនឃើញនៅក្នុងចំណុចនេះទេនៅក្នុងចំណុចនេះអល់ឡោះបានជាម្ចាស់បានមានបរិទ្ធបង្គោលម្ដងបែបណានៅក្នុងការអត់ឱនទោសតាមរយៈអ៊ីសាអាម៉ាស៊ីនៅក្នុងចំណុចនេះគីតាប់បានបញ្ជាក់ប្រាប់យើងថាអល់ឡោះឲ្យយើងទាំងអស់គ្នាលះបង់គំនិតឲ្យយើងលះបង់គំនិតឲ្យយើងស្ដាប់តាមត្រង់ឲ្យយើងបានធ្វើទៅតាមបរិទ្ធបង្គោលបំណងរបស់ត្រង់ឲ្យយើងងាកមករកម្ចាស់ដ៏ពិតដែលនាំយើងទាំងអស់គ្នាទៅកាន់សូរ៉ូកាដែលនាំយើងទាំងអស់គ្នាទៅកាន់សូរ៉ូកាអល់គីតាប់នេះពុកម៉ែបងប្អូនហើយគឺជាបន្ទូលរបស់ឡូដាពិនគឺជាបន្ទូលដែលប្រាប់ឲ្យយើងទាំងគ្នាងាកចេញពីអំពើបាបងាកចេញអំពីសេចក្តីដែលមិនល្អគីតាប់នេះនាំយើងទាំងអស់គ្នាពុកម៉ែបងប្អូនហើយឲ្យយើងស្គាល់សេចក្តីពិតនៅក្នុងទ្រង់ហើយអង្គចង់ឲ្យយើងលះបង់ផ្លូវអាក្រក់របស់យើងឲ្យយើងទាំងអស់គ្នាលះបង់ឲ្យបែរមកស្ដាប់បង្គាប់តាមអល់ឡោះតាឡាបើសិនជាពុកម៉ែបងប្អូនស្ដាប់តាមបង្គាប់របស់អល់ឡោះតាឡាពុកម៉ែបងប្អូនក៏នឹងស្ដាប់តាមបង្គាប់របស់អ៊ីសាអាល់ម៉ាស៊ីផងដែរពីព្រោះអ៊ីសាអាល់ម៉ាស៊ីគឺជាបរិជ្ជបុត្រារបស់អល់ឡោះតែមួយដែលអល់ឡោះចាត់មកដើម្បីឲ្យយើងទាំងអស់គ្នាស្ដាប់តាមត្រង់ឲ្យយើងទាំងអស់គ្នាប្រព្រឹត្តតាមត្រង់ឲ្យយើងទាំងនេះទទួលបានសេចក្តីសញ្ញាថ្មីតាមរយៈទ្រង់អាល់ម៉ាស៊ីនេះឯងដូច្នេះយើងត្រូវលះបង់ចិត្តគំនិតរបស់យើងយើងត្រូវតែចូលទៅឯទ្រង់យើងត្រូវតែស្ដាប់តាមទ្រង់ក្បត់គ្មានម្ចាស់ណាដែលល្អប្រសើរដូចជាទ្រង់នោះឡើយបើសិនជាពុកម៉ែបងប្អូនស្ដាប់តាមអល់ឡោះតាឡាពុកម៉ែបងប្អូនក៏ស្ដាប់តាមអ៊ីសាអាល់ម៉ាស៊ីផងដែរនេះគឺជាចំណុចដែលយើងទាំងអស់គ្នាស្វែងយល់អំពីចំណុចសំខាន់នេះតើអ្នកបងប្អូនតើយើងអាចទទួលអ្វីក្រោយពីយើងបានវិជាមេត្រីនឹងត្រង់ហើយពុកម៉ែបងប្អូនហើយតើយើងនឹងបានទទួលអ្វីក្រោយពីអល់ឡោះអ៊ីសាម៉ាស៊ីបានមេត្រីនឹងយើងហើយបងប្អូនតើបានអីមកវិញនៅពេលដែលយើងទាំងអស់គ្នាបានមេត្រីចំពោះអល់ឡោះហើយខ្ញុំចង់ឲ្យពុកម៉ែបងប្អូនបើទៅគីតាប់រ៉ូមជំពូក5រ៉ូមជំពូក5ខ10ដល់ខ11ខ10ដល់ខ11បើអល់ឡោះសម្រោះសម្រួលយើងឲ្យជានៀននឹងត្រង់វិញនោះបុត្រារបស់ត្រង់ស្លាប់ក្នុងគ្រាដែលយើងជាសត្រូវនឹងត្រង់នៅឡើយចំណងបាក់ឥឡូវនេះ
dương bàn chia nia nâng trúng hời trúng có rất tay sinh cửu dương đời xa chỉ vứt rộng bọc bật ra thảm tiệt chìa bông khan mình tay bắt nó sao dương nâng bàn khắp bút mục đòi bâng lựa lọc tam rì dạy Isa Al-Masih chia mà chắc nầy dương đại trúng bàn xâm rô ở dương chia nia nâng ở lọc vinh bể nục bông anh phồn ta nộp bế đại dương tiếng ốc nia bàn mê trây nâng Al-Masih ta dương từ tụi bàn ấy cứ từ tuốt ban cả chia nia lang vinh chìm mùi nâng ở lô bộ anh phun ta dưới hai đầu vẫy ban dương chơi biếm nâng bộ anh phun chạm ban nên nộp bê đa đầm nâng hao vá ban bo đôi phô lại đang khó trấu bộ kê ban cắt bắt đách tầm nẹt tầm nô ngủ rù viên ở lô hai nâng kỳ hai dương tiếng ốc nia mình ai chọp tầm nẹt tầm nô ngủ rù viên ở lô bàn lời rồi xa tại ông bước ba bàn bắt đách dương hai rồi mọp rõ mặt đã sẽ thích sinh nhà đó dương thơm ấy cứ cả thơm ai danh bộ chia chỉ sát nụ hái cứ chỉ ca xa đập hiệp bạo dân phụ ở lọ phụ ở lọ ai miên tầm nẹ tầm nôn là vinh đôi khi ý xa an mà xí cứ chìm mà cha ý xa an mà xí cứ chỉ con chim đại chui xùm rọc xùm rùa dương ở dương chia nia chia mùi nâng ở lọ vinh bộ em phụ hình nhé nhưng trong lĩnh năng ban dương tạo nên dương đôi chìa không ghi tạp ban này dưới nhé bộ em phụ ba ở lọ xùm rọc xùm rùa dương ở chia nia nâng trung vinh đòi bật ra rồi bọt trung sát cứ ban đây tha bọn a chi nia chỉ mua dương ban tam để chi isa amasi để ban số cốt trong kia để dương chi sợ trâu nữa lại chấm nong ngày lâu nị bởi dương ban chi nia đừng trung hái trung còn rất tài sự cứu dương chẳng cả muốn dương mình toàn còn trung chấm ba dương ban chi nia đừng trung trung sẽ lành mình nâng chốc tụm rõm ở lâu để dương đó thì từ từ trung ta từ nâng chui dương nơi xa tái bật ra thành thiệt chi bằng khang vấn à chấm à lâu nị dương miên isa amasi chỉ bật ra là bật trung chui dương trong cả sự mong sự đùa miên tai bật nó sao dương nữa ban cấp bút mốc đợi pưng lựa lộ bộ em mọi người nhé dương ai cấp bút mốc để sao lót tam đấy vậy chứ bộ em còn dương ai cấp bút mốc tam vậy là kì tam vậy này là kì kỹ thuật bàn pháp như là tam rồi vậy ý xa nó gì chưa mà chăng đấy chưa thế nhé chứng dương ai cấp bút mốc dương ai miên tâm nghệ thống nó o chỉ mũi ở lâu với bạn tam rồi vậy ý xa anh mà gì chưa mà chăng đấy chứ để trung ban số mà số rùa dương ở chia nên ở lâu thế nhé bộ em còn đôi xa tái ý xa anh mà gì để trung số mà số rùa dương hai nữa ở lâu bộ em còn ở dương chia nên là mình chắc bạn dương ở đây tàu tam rồi chứ bọn em bôn tam rồi chứ tam rồi chứ amasi bùa bùa dương ở tàu tam rồi amasi dương ở ban sầm rồi sầm rồi lên nhưng lượng của tiểu hòa mùi bọn em bôn hai đấy sầm rồi sầm rồi lắm cơ miên sạ sầm khàn bùa mai bôn chạm bàn đấy nộp bế đã bị chia chun Israel mình ban sạ bằng quả ở lót nộp bế để nuông tranh bị tiền của Egip nộp bế nu ở lót ban này dưới tàu can mô sa thá chỗ thọ tranh bị chun chiết đi mớ anh nâng cổng tích chun chiết này tranh hai anh nâng bằng cao bụi thâm mây trên bị cứu xa là bỏ ai bị cứu xa là bỏ mô xa nó bị đại bị chung Israel mình sạp của trùng bộ em phổ nó bị nâng mô xa miên tùn tỷ ghế mô xa bán này dây tao cắt nó lo tạo ô lo hai bởi xin chữ ở lốt thua được biệt nâng xa Egypt đại tập để trên máu cây nâng xác chấm ọ đó trùng thá trùng cư chế bệ đại nó bị chung Israel mọc đàn bầy bà ha thua ở kê sao ai kỳ rít con đó bởi niêm rồi bỏ trùng nhưng bỏ ông cua cũng thua được biệt nâng ấy bộ em phổ nâng mê ca láng nó bị nâng nó bên nước sạp tại ở lọ prai prate chỉ mui nâng chỉ mui nâng chỉ chút Israel đời tam rồi dạ mô sa xong rồi xong rồi bọn em phong rồi nhé mô sa xong rồi ta cùng ấy bọn ấy miền hải phó là gì đó nhớ mô sa đã ở lọ tham ấy ok chẳng sạp tạm mô sa lại nữa hình như bọn em phong chẳng cả lại nâng tu ăn lại nâng cứ mô sa đào tu trên nhà xong rồi xong rồi được viên Israel hơi nâng ở lọ đâu ta chạy bọn thuộc mày bọn phong dương miền Al-Masih đôi khi này Al-Masih Isa cứ chỉ nhẹ chui xùm rốt xùm rùa dương rùa viên dương hai nữa lộ với bọn em thôi nhỉ cứ chui xùm rốt xùm rùa dương rùa viên dương hai nữa ở lộ ở dương chia đi chỉ mùi ở lộ vệnh bọn em thôi mơ mơ cùng rùa rồi bọn màu xa lại nữa hay những đạo cầm rùa nữa tao chia tu ong rồi bọn Isa bọn em thôi mô xa tu ong lại nâng cứ quát xùm rốt xùm rùa Israel là ở lộ nhưng như mơ ba chạy bón dương miên Isa đã chỉ nhẹ xùm rốt xùm rùa rùa biên dương hai nâng ở lô nhưng dương tóc này ai school ở lô dương ai tóc này ai miên tùm nhẹ thùm nông lăng vinh chìm mũi ở lô dương tóc này ai rùi phát ông bị cao viên này chai tôi rồi bỏ lô tạm rồi dạ nhẹ xùm rốt xùm rùa rồi bỏ dương cứ chí Isa án à là mà gì á ở lô đạp tam bần tu rồi bỏ Isa án là gì bởi ông nâng áp hay tục bởi ông nâng bởi tiên mê trái phíp lăng vinh chìm mũi dương thế nhé bọn em bảo vô lấy chứ
ពួកឯងបងស្ដាប់អំពីរឿងហ្នឹងពួកឯងបងនឹងមានអារម្មណ៍ថាយល់ហើយនៅពេលដែលអ្នកស្រុកសម្រួលទៅមានន័យថាម៉េចហ្នឹងនៅពេលដែលពួកឯងគិតអំពីម៉ូសាដែលបានតវ៉ាជាមួយអូឡូសនៅពេលដែលចក់ព្រះអង្គចង់ប្រហារអ៊ីសាអែលហ្នឹងជឹងពួកឯងបងយល់ឃើញនេះយើងទាំងអស់គ្នាគឺបានសង្គ្រោះតាមរយៈអ៊ីសាអាល់ម៉ាស៊ីជាអ្នកដែលជួយយើងទាំងអស់គ្នាឥឡូវយើងមើលពួកឯងបងមើលបន្តទៀតតើមានទំនាក់ទំនងយ៉ាងណារវាងការរស់ឡើងវិញរបស់អាល់ម៉ាស៊ីនិងអនាគតរបស់យើងបងប្អូនតើការរស់ឡើងវិញរបស់អាល់ម៉ាស៊ីមានទំនាក់ទំនងអីជាមួយយើងអើខ្ញុំសូមលើករឿងនឹងតិចបងប្អូននៅក្នុងកូរ៉ាននៅក្នុងគីតាបអាលីអ៊ីមរ៉មបាននិយាយថាអ៊ីសាអាល់ម៉ាស៊ីមិនបានសុគតនោះទេនៅពេលដែលគេចាប់អ៊ីសាអាល់ម៉ាស៊ីបលោះបានចាត់បុគ្គលម្នាក់ឲ្យមកមានមុខរាងដូចជាអាល់ម៉ាស៊ីហើយសុគតលើជាឆ្កាងទៅអញ្ចឹងអាល់ម៉ាស៊ីមិនបានសុគតនោះទេហើយអូឡូសក៏យកអាល់ម៉ាស៊ីទៅកាន់សូរកាទៅពុកម៉ែបងប្អូនកន្លែងនឹងជាការបង្រៀនរបស់បងប្អូនយើងមូស្លីមនៅក្នុងកូរ៉ានតែយើងជាគ្រីស្ទានយើងអត់ជឿតាមអ្វីដែលជាការបង្រៀនរបស់កូរ៉ាននោះទេពុកម៉ែបងប្អូនបើសិនជាអាល់ម៉ាស៊ីអត់សុគតដូចជាកូរ៉ានបាននិយាយយើងខំជឿនេះតើមានន័យអីពុកម៉ែបងប្អូនតើវាមានតំណងអីជាមួយយើងវាមានពាក់ព័ន្ធអីជាមួយយើងឥឡូវយើងមើលគីតាបពីសិនបាទយើងមើលគីតាបពីសិនសូមបើកទៅគីតាបកូរ៉ិនថូទី1គីតាបកូរ៉ិនថូទី1ជំពូក15ខ14ដល់17ខ14ដល់17ហើយបើកាលបើហើយបើអាល់ម៉ាស៊ីមិនបានរស់ឡើងវិញទេសេចក្តីដែលយើងប្រកាសមុខជាគ្មាននៃអ្វីសោះឡើយហើយជំនឿរបស់បងប្អូនក៏គ្មាននៃអ្វីដែរបើដូច្នេះមានសេចក្តីថាយើងជាបន្ទាល់ខ្លាំងខ្លាយអំពីអូឡូសដោយផ្ដោតសក្តិភាពខុសថាអូឡូសបានប្រោះអាល់ម៉ាស៊ីឲ្យរស់ឡើងវិញប៉ុន្តែប្រសិនបើមនុស្សស្លាប់មិនរស់ឡើងវិញទេនោះអូឡូសក៏មិនបានប្រោះអាល់ម៉ាស៊ីឲ្យរស់ឡើងវិញដែរត្បិតបើមនុស្សស្លាប់មិនរស់ឡើងវិញទេអាល់ម៉ាស៊ីក៏មិនរស់ឡើងវិញដែរហើយបើអាល់ម៉ាស៊ីមិនបានរស់ឡើងវិញទេជំនឿរបស់បងប្អូនគ្មាននៃអ្វីទាល់តែសោះបងប្អូននៅតែជាប់បាបដដែលឃើញទេពួកឯងបងប្អូនមើលតអស់គ្នាកន្លែងហ្នឹងតើវាមានទំនាក់ទំនងអីរវាងការរស់ឡើងវិញរបស់អាល់ម៉ាស៊ីនិងអនាគតរបស់យើងនៅក្នុងនេះសាវ៉ាប៉ុលបាននិយាយយ៉ាងច្បាស់ពួកម៉ែបងប្អូនហើយថាហើយបើអាល់ម៉ាស៊ីមិនរស់ឡើងវិញទេសក្តីដែលយើងប្រកាសនេះវាគ្មានន័យទេបាទន័យពួកឯងបងវាអត់ន័យទេអត់មានន័យអ្វីទាំងអស់ហើយអាគីតាបនៅខ15ប្រាប់ថាបើដូចជាបានគេថាយើងជាបន្តខ្លាំងខ្លាយអញ្ចឹងការដែលយើងជឿអូឡូសការដែលយើងសាយនឹងល្អនោះវាខ្លាំងខ្លាយវាកុហកឲ្យពួកម៉ែបងប្អូនបើយើងគិតតាមកូរ៉ានយើងអ្នកកុហកបាត់ហើយពួកម៉ែបងប្អូនយើងអ្នកបង្រៀនស្អីខ្លាំងខ្លាយហ្នឹងពួកម៉ែបងប្អូនហើយហើយគេថាបាននិយាយថាម៉េចអំពីអូឡូសដោយផ្ដោតសក្តិភាពខុសថាអូឡូសបានប្រោះអាម៉ាស៊ីឲ្យរស់ឡើងវិញអញ្ចឹងយើងកុហកអត់បានថាអូឡូសមិនបានសុគតទេហើយអញ្ចឹងវាមានន័យថាម៉េចអូឡូសគ្មានអំណាចនឹងប្រោះអាល់ម៉ាស៊ីឲ្យរស់ឡើងវិញនោះឡើយប៉ុន្តែប្រសិនបើមនុស្សស្លាប់មិនរស់ឡើងវិញទេបងប្អូនអូឡូសក៏មិនបានប្រោះអាល់ម៉ាស៊ីឲ្យរស់ឡើងវិញដែរអញ្ចឹងវាពាក់ព័ន្ធអីគេបងប្អូនម៉ែបងប្អូនកន្លែងហ្នឹងពាក់ព័ន្ធថាបើសិនជាមនុស្សស្លាប់មិនរស់ឡើងវិញនោះអូឡូសក៏មិនប្រោះអាល់ម៉ាស៊ីពីព្រោះអូឡូសប្រោះអាល់ម៉ាស៊ីដើម្បីគេបងប្អូនត្បិតបើមនុស្សស្លាប់មិនរស់ឡើងវិញទេអាល់ម៉ាស៊ីក៏មិនរស់ឡើងវិញដែរហើយបើអាល់ម៉ាស៊ីមិនបានរស់ឡើងវិញទេជំនឿរបស់បងប្អូនគ្មានអ្វីទាល់តែសោះបងប្អូននៅជាប់មានបាបដែរអញ្ចឹងការរស់ឡើងវិញរបស់អាល់ម៉ាស៊ីគឺបញ្ជាក់អំពីការឈ្នះទៅលើអំពើបាបពួកឯងបងការឈ្នះទៅលើអំពើបាបពីពួកបាបយើងដឹងហើយថានៅក្នុងគម្ពីរនៅក្នុងអាល់គីតាបដែលអាដាមនៅក្នុងកំណត់ពិភពលោកអាដាមបានធ្វើបាបហើយលោកបានមានបន្ទូលថាឯងស៊ីផ្លែដើមកត្រៃនឹងត្រូវស្លាប់ហើយគីតាបរ៉ូមជំពូក6ខ23ប្រាប់ថាម៉េចត្បិតឈ្មោះរបស់អំពើបាបនឹងជាស្អីស្លាប់អញ្ចឹងលទ្ធផលបាបគឺស្លាប់ពួកបងប្អូនតែអាល់ម៉ាស៊ីបានសុគតហើយរស់ឡើងវិញដូច្នេះចង់បញ្ជាក់បាទថាអាល់ម៉ាស៊ីអាចឈ្នះនៅអំពើបាបអាចឈ្នះស្អីស្លាប់បានដូច្នេះហើយបានជាយើងទាំងអស់គ្នាជឿទៅកាន់អ៊ីសាអាល់ម៉ាស៊ីពីព្រោះអាល់ម៉ាស៊ីអាចធ្វើឲ្យយើងសុខស្លាប់ហើយយើងរស់ឡើងវិញបងប្អូនឃើញទេអញ្ចឹងបានគិតថាចង់បញ្ជាក់ប្រាប់ថាបើសិនជាគ្មានការរស់ឡើងវិញរបស់អ៊ីអាល់ម៉ាស៊ីទេនៅថ្ងៃអនាគតក៏យើងទាំងអស់គ្នាគ្មានសង្ឃឹមទៅរស់ឡើងវិញដែរឃើញទេព្រោះព្រះអង្គអត់មានអំណាចបាត់ហើយហ្នឹងតែយើងជឿដើម្បីអីតែគឺនេះជាគំរូដល់យើងទាំងអស់គ្នាពុកម៉ែបងប្អូនអំពីការរស់ឡើងវិញរបស់អាល់ម៉ាស៊ីរបស់អាល់ម៉ាស៊ីដើម្បីផ្ដល់គំរូឲ្យយើងទាំងអស់គ្នាក្នុងការដែលយើងរស់ឡើងវិញនៅថ្ងៃចុងក្រោយដូចជាលោកបានប្រុសអាល់ម៉ាស៊ីដែរពុកម៉ែបងប្អូនណាឥឡូវយើងមើលជាមួយគ្នាទៀតថាតើទំនាក់ទំនងបែបណាដែលយើងត្រូវមានជាមួយអាល់ម៉ាស៊ីតើយើងគួរមានទំនាក់ទំនងបែបណាចំពោះអាល់ម៉ាស៊ី
ដែលយើងជឿទៅលើទ្រង់នឹងហើយសូមបើកទៅក្នុងគីតាបយ៉ាហ្យាជំពូក15យ៉ាហ្យាជំពូក15ខ1ដល់ខ10បាទខ1ដល់ខ10ខ្ញុំនឹងហៅជាដើមទំពាំងបាយជូរដល់ពិតប្រកបរីអៃអូឡូសជាបិតាខ្ញុំជាម្ចាស់ចំការមេឃណានៅជាប់នឹងខ្ញុំតែឥតមានផ្លែអូឡូសជាបិតាកាត់មេឃនោះចោលរីអៃមេឃណាមានផ្លែទ្រង់លុះមេឃនោះដើម្បីឲ្យមានផ្លែកាន់តែច្រើនឡើងទៀតពាក្យដែលខ្ញុំប្រាប់ថាធ្វើឲ្យអ្នករកគ្នាបរិសុទ្ធរួចទៅហើយដូច្នេះចូលស្ថិតនៅជាប់នឹងខ្ញុំដូចខ្ញុំស្ថិតនៅជាប់នឹងអ្នករកគ្នាដែរបើមិនបើមេឃមិនស្ថិតនៅជាប់នឹងដើមទេវាពុំអាចបង្កើតផលដល់ឯងឯងបានឡើយរីឯអ្នករកគ្នាក៏ដូចជាដែរបើមិនស្ថិតនៅជាប់នឹងខ្ញុំទេអ្នករកគ្នាពុំអាចបង្កើតផលបានទាល់តែសោះខ្ញុំនេះហើយជាដើមទំពាំងបាយជូរអ្នករកគ្នាជាមេឃអ្នកណាស្ថិតនៅជាប់នឹងខ្ញុំហើយខ្ញុំនៅជាប់នឹងអ្នកនោះទើបអ្នកនោះបង្កើតផលបានច្រើនបើដាច់ពីខ្ញុំអ្នកនោះអ្នករកគ្នាពុំអាចធ្វើអ្វីក៏ឡើយអ្នកណាមិនស្ថិតនៅជាប់នឹងខ្ញុំអ្នកនោះប្រៀបដូចជាមេឃដែលគេបោះចោលទៅខាងក្រៅហើយស្ពឹតក្រៀមបន្ទាប់មកគេរើសមេឃទាំងនោះបោះទៅក្នុងភ្លើងឆេះអស់ទៅបើអ្នករកគ្នាស្ថិតនៅជាប់នឹងខ្ញុំហើយបើពាក្យខ្ញុំស្ថិតនៅជាប់នឹងអ្នករកគ្នាចូលទូលសូមអ្វីៗតាមតែអ្នករកគ្នាប្រាថ្នាចង់បានចុះនោះអ្នករកគ្នាមុខតែបានទទួលជាមិនខានអូឡូសជាបៃតាសំដែងស្រីរុងរឿងដោយអ្នករកគ្នាបង្កើតផលផ្លាជាច្រើននិងដោយអ្នករកគ្នាជាសិស្សរបស់ខ្ញុំមែនខ្ញុំបានស្រឡាញ់អ្នករកគ្នាដោយអូឡូសជាបៃតាស្រឡាញ់ខ្ញុំដែរចូលទុកសេចក្តីស្រឡាញ់របស់ខ្ញុំឲ្យស្ថិតនៅជាប់នឹងអ្នករកគ្នាចុះបើអ្នករកគ្នាប្រតិបត្តិតាមបទបញ្ជាទាំងប៉ុន្មានរបស់ខ្ញុំអ្នករកគ្នាពិតជាទុកសេចក្តីស្រឡាញ់របស់ខ្ញុំឲ្យស្ថិតជាប់នឹងអ្នករកគ្នាមែនដោយខ្ញុំប្រតិបត្តិតាមបទបញ្ជាទាំងប៉ុន្មានរបស់អូឡូសជាបៃតាឲ្យទុកឲ្យសេចក្តីស្រឡាញ់របស់ទ្រង់ស្ថិតនៅជាប់នឹងខ្ញុំដែរពុកបងប្អូនហើយតើយើងគួរមានតំណែងតំណងយ៉ាងណាជាមួយនឹងអាម៉ាស៊ីក្នុងគីតាបនេះអ៊ីសាបានមានប្រស្នាអំពីដើមទំពាំងបាយជូរដែលអ៊ីសានិយាយថាខ្លួនទ្រង់គឺជាទំពាំងបាយជូររីអេឡោះជាម្ចាស់ចំការពុកបងប្អូនអញ្ចឹងអេឡោះជាម្ចាស់ចំការដែលផ្ដល់ឲ្យអាម៉ាស៊ីពុកបងប្អូនហើយយើងទាំងអស់គ្នាជាមេឃរបស់អាម៉ាស៊ីអញ្ចឹងតំណែងតំណងរបស់យើងត្រូវតែមានភាពជាប់ចិត្តស្និទ្ធជាមួយនឹងអាម៉ាស៊ីដូចជាអ៊ីសាស្ថិតជាប់ចិត្តស្និទ្ធជាមួយនឹងអេឡោះដែរបើសិនជាយើងទាំងអស់គ្នាមិនស្ថិតជាប់នៅក្នុងនឹងអ៊ីសាអាម៉ាស៊ីទេនោះយើងទាំងអស់គ្នានឹងមិនទទួលបានសេចក្តីសង្គ្រោះឡើយចង់និយាយចឹងពុកបងប្អូនយើងនឹងមិនទទួលបានសេចក្តីមេត្តាករណាឡើយយើងនឹងមិនទទួលបានសេចក្តីប្រោះលោះនៅថ្ងៃបរលោកខាងមុខនេះឡើយឃើញទេអញ្ចឹងហើយបានជាយើងទាំងអស់គ្នាត្រូវតែមានភាពចិត្តស្និទ្ធចំពោះនឹងអូឡូសយើងទាំងអស់គ្នាជាមេឃយើងទាំងអស់គ្នាជាមេឃហើយអ៊ីសាគឺជាដើមដូច្នេះមេឃត្រូវជាប់នឹងដើមបើសិនជាមេឃមិនជាប់នឹងដើមនោះនឹងត្រូវតែម៉េចស្លាប់ហើយមេឃនឹងដូចគ្នាពុកម៉ែឪពុកក៏ត្រូវតែបង្កើតផលមានន័យថាម៉េចពុកម៉ែឪពុកក៏ត្រូវតែធ្វើសកម្មភាពក្នុងការសម្ដែងអំពីអ៊ីសាដែរតែបើសិនជាពុកម៉ែបងប្អូនមិនបានប្រព្រឹត្តតាមធ្វើតាមសម្ដែងពីអ៊ីសាអាម៉ាស៊ីនោះទេនោះអូឡោះក៏នឹងកាត់មេឃនឹងចោលដែរបងប្អូនក៏នឹងកាត់ពុកម៉ែបងប្អូនចោលដែរបើសិនជាពុកម៉ែបងប្អូនមិននៅជាប់ក្នុងអ៊ីសាមានន័យថាពុកម៉ែបងប្អូនក៏មិនទទួលបានសេចក្តីប្រោះលោះមិនទទួលបានសេចក្តីសង្គ្រោះនៅថ្ងៃបរលោកនេះខាងនេះផងដែរនេះគឺជាអ្វីដែលយើងទាំងអស់គ្នាយល់អំពីទំនាក់ទំនងនឹងឥឡូវយើងមើលមួយទៀតបងប្អូនហើយជាចំណុចចុងក្រោយថាតើយើងទាំងអស់គ្នាជាគ្រីស្ទានត្រូវមាននីតិធ្វើអ្វីក្នុងលោកីយ៍នេះតើយើងជាគ្រីស្ទានយើងមានទូនីតិយើងមានអ្វីទៅធ្វើនៅក្នុងលោកីយ៍នេះសូមបើទៅក្នុងគីតាបកូរិនថូសខ្សែទី2គីតាបកូរិនថូសខ្សែទី2ចំពុក5ខ20ដល់21ដូច្នេះយើងជាទូតរបស់អាម៉ាស៊ីគឺដូចជាអូឡូមានបន្ទូលដាស់តឿនបងប្អូនតាមរយៈយើងដែរយើងសូមអង្វរបងប្អូនក្នុងនាមអាម៉ាស៊ីថាទុកឲ្យអូឡូសម្រោះសម្រួលបងប្អូនឲ្យជានឹងទ្រង់វិញទៅអាម៉ាស៊ីគ្មានបាបតលទេសោះតែអូឡូបានធ្វើឲ្យគាត់ទៅជាទូបាបសម្រាប់យើងដើម្បីប្រោះយើងឲ្យបានសុចរិតរួមជាមួយអាម៉ាស៊ីដែរពួកបងប្អូនហើយតើយើងជាគ្រីស្ទាននៅក្នុងពេលបច្ចុប្បន្នគឺជាអ្វីក្នុងគីតាបបានប្រាប់ថាយើងគឺជាទូតរបស់អាម៉ាស៊ីទូតមានន័យថាម៉េចបងប្អូនទូតមានន័យថាតំណាងប្រទេសមួយឧទាហរណ៍បើសិនជានៅក្នុងផែនដីយើងលោកីយ៍យើងនេះបើគេណាគេនិយាយទូតគឺតំណាងឲ្យប្រទេសមួយបងប្អូនអញ្ចឹងក្នុងគីតាបបានប្រាប់ថាយើងជាទូតរបស់អាម៉ាស៊ីយើងជាទូតរបស់អាម៉ាស៊ីមានន័យថាយើងគឺជាអ្នកតំណាងអាម៉ាស៊ីដែលយើងទាំងអស់គ្នាត្រូវបានជាអ្នកតំណាងរបស់ទ្រង់គេថាដូច្នេះយើងជាទូតអាលរបស់អាម៉ាស៊ី
គឺដូចជាអល់ឡោះមានបន្ទូដាស់តឿនបងប្អូនតាមរយៈយើងដែរយើងសូមអង្វរក្នុងនាមអាល់ម៉ាស៊ីថាទុកឲ្យអល់ឡោះសម្រាប់សម្រួលបងប្អូនជានីនឹងត្រង់វិញអាល់ម៉ាស៊ីគ្មានបាបតលទេសោះតែអល់ឡោះបានធ្វើឲ្យគាត់ត្រឡប់ទៅជាបាបត្រឡប់ទៅជាបាបសម្រាប់យើងដើម្បីប្រោះឲ្យយើងទាំងអស់គ្នាបានសុយយន្តតាមពីអាល់ម៉ាស៊ីបងប្អូនមានន័យមិនខ្លាំងណាគឺយើងជាទូទៅរបស់អាល់ម៉ាស៊ីហើយអល់ឡោះបានធ្វើជាគំរូ អល់ឡោះយកអាល់ម៉ាស៊ីគឺជាម៉ូដែលរបស់យើងនិយាយមែនទែនណាបងប្អូនគឺជាម៉ូដែលណាគឺជាគំរូណាសម្រាប់យើងទាំងអស់គ្នាមានន័យថាអាល់ម៉ាស៊ីជាជាទូអង្គបត្រារបស់អល់ឡោះគ្មានបាបសោះតែអាល់ម៉ាស៊ីត្រូវតែស្លាប់ហើយអាល់ម៉ាស៊ីបានរស់ឡើងវិញអញ្ចឹងអល់ឡោះបានធ្វើឲ្យអាល់ម៉ាស៊ីទៅជាម៉ូដែលសម្រាប់យើងទាំងអស់គ្នាអញ្ចឹងបើសិនជាយើងទាំងអស់គ្នាឃើញគំរូរបស់អាល់ម៉ាស៊ីមានគ្មានបាបហើយ
xiết đã miền cà pro pro này bị ồn chị bày đạt nhưng bọn em vốn dồn lại nâng mình dồn lại nâng đấy cứ dương trang dây prap bọn em vốn ta dương được ốc ní tru tru kết ông pi chậm lại nâng dương chỉ tu được bọn em mà xiết không pi bắt chậm bọn đi để dương tiếng ốc ní tru thu phước cả nuông đầm nâng đi tàu prap lục cây ở bàn dồn chỉ biết sẽ ở phục mai bóng phôn phát bài cùng đất bà phục mai bóng phôn cứ dương tiếng ốc này nâng mình ai chia nha dương tiếng ốc này mình ai nâng miền tùm nẹ tùm nông là o lăng bình cho mùi nâng Al-Masih bàn lại ở xung tố cho mùi nâng ở lộ bàn lại lướt lên tại tam bởi dưới Al-Masih bình nông đối chứ nè dương tiếng ốc này miền phá lâu tại mùi cốt để ai chia nha cho mùi dương bàn cứ Al-Masih hãy cho nô khôn nông chí vất cả sơ cốt nâng cả rùa lăng bình cho bà Al-Masih cứ miền lẹ ngã bí xe ข้ออัมพีบกุลเซมเซงข้ออัมพีมนุษย์เซมเซงได้ยื่นเคยนกนงอัลกิตัมอัลมาซีคือจิตบทตราแต่มวยรบอโลอโลมีพันธกาพัดดอลอัลมาซีจีเนตเดลโมกดัมเบย์หนึ่งน้อมไปพบโลกต่อการตรงเวงอัลมาซีจีเนตสำหรับสำรวจรูเวียงยื่นหายหนึ่งอโลโดยจีโมซาบานสำหรับสำรวจรูเวียงปัจจุบันอิสราเอลหายหนึ่งอโลโนปีสมัยมุนโดยเฉพาะได้ นกนงปีนี้พวกมาบองโปนส้มพวกมาบองพลัดประจิตส้มพวกมาบองโปนนกจวบจมวยหนึ่งอาลมาซีส้มพวกมาบองโปนนกจวบนกตรงดำใบพวกมาบองอาจนกจวบอโลบองได้ชีวิตอะไรพวกมาบองโปนเหมือนอาจกัดประจิตหนึ่งอาลมาซีเชื่อมาจ่าระบายยืนบานตีปีพรุอโลบานดอลอภัยไอเกิดสุดนี่ดอลอาลมาซีหาย สิ่งคำท้าในครองประเทศอับบอดนี่หนึ่งทวยพวกมาบางคนการแต่ฉบับในครองเช็ดการฉบับอ้อยพวกมาบางคนครองการเชื่อต่อการตรงหนึ่งปลดแต่บัตรตามตรงชีวิตใจขนมนิมอัลมาซีผ่องได้การพิธีในการศึกษาประมุตุประองในครองเป็นนี้จับตายปันเนี้ยการพิธีบอกยืนหนึ่งเวลจูปพวกมาบางคนสาจะทำไมมาลองทิศเราตามไปเรียนหนึ่งมองดอกดายมุ่งหนึ่งเป็นช็อปส่วนกรุ๊ปอันเชิงพวกมาบางคนบ้านสมบูรณ์จัดตัวอาต่อการอโลชีวิตใบดาบันเต็มสิ้น อ๋อเหรอชีบิดาในโซโลกาดักปุ่มปอดตูประมุขสมอประคุณตรงแต่ตรงบัญชัดอิสาอัลมาซีชีบตราแต่มุ้ยดับบอตรงดับใบหมกสุกุดนุเลชิชกังสำหรับตูประมุขตามประเยอิสาอัลมาซีตูประมุขบานตัวชีวิตตูประมุขบานตัวตุลตมเนตตมนงหลังวิ่งรูเวียงอโลหันตูประมุขคุณสมอประคุณตรงแต่ตรงบานดอลอโลแต่ดอล อิสาอัลมาซีสำหรับตุประมงคมอ้อยบานชกชุนอ้อยบานน้อมตุประมงคมตัวการตรงคนสมอประคุณครุบยางได้ตรงมาปฏิญโปอ้อยส้มประองจุจักรูประบอตรงดอกพวกมาบองโปอ้อยบานยุลดูเชื่อไว้ตุประมงคมบานยุลบางได้อ้อยพวกวัดบานเชื่อตัวการอิสาอัลมาซีคือจะมาจัดแต่มวยได้ประองบานจัดมอกดับใบน้อมตุประมงคมตัวการตรงวิ่งตรงคือจีเนสสำหรับสำรวจแต่มวยเราเวียง อัลลอฮ์ให้หนึ่งตัวประมงคมสมอประเบนตัวระบอตรงบันลือต่อดาวกรุปที่กันหลายต่างอ๋อตามระยะประเนียมอิสาอัลมาซีร้องไห้คนสมอประคุณตรงสักวิการะบอกงงคนสมทวายได้ในครองประเนียมอิสาอัลมาซีอามิน